សូមគោរពនិងជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទបន្លីយ៉ាងសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំមានរបស់ពិសេសចេញពីក្រុមហ៊ុន YouTube ដើម្បីធ្វើការបើកប្រអប់ជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំមិនដឹងថាជាអ្វីនៅក្នុងនោះទេប្រហែលជារបស់ពិសេសឬក៏របស់មិនពិសេសអីចឹងទៅបាទអញ្ចឹងឥឡូវនេះខ្ញុំធ្វើការបើកប្រអប់ឲ្យបងប្អូនមើលបន្តិចបាទអញ្ចឹងបងប្អូនមើលទៅប្រហែលជាដឹងថាជាអ្វីឲ្យបងប្អូនទាំងអស់គ្នាបាទអញ្ចឹងវាគឺជា Oh I'm excited about this Oh my gosh Okay វាអត់មានអីពិសេសទេប្រូប៉ុន្តែវាពិបាករកសម្រាប់បងប្អូនដែលចាប់ដើមជាមួយ YouTube អញ្ចឹងណាបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំព្យាយាមច្រើនឆ្នាំមកនេះបាទThis is it បងប្អូនទាំងអស់គ្នា YouTube silver button present to Mr. Bunly for passing 100,000 subscribers គេដាក់ logo YouTube Thank you អរគុណ YouTube មែនទែនអរគុណបងប្អូនទាំងអស់គ្នាជាពិសេសបាទអញ្ចឹងនេះគឺកើតឡើងចេញពីការគ្រប់គ្រងរបស់បងប្អូនទាំងអស់គ្នាទេបាទអញ្ចឹងបើសិនជាអត់មានអ្នកទាំងអស់គ្នាទេខ្ញុំក៏អត់មានរបស់នេះដែរខ្ញុំចូល YouTube តាំងពីឆ្នាំ2017ណា2017ឥឡូវនេះ3ឆ្នាំហើយ2020ហើយចង់4ឆ្នាំទៀតហើយអញ្ចឹងវាព្យាយាមណាស់ខ្ញុំប្រឹងណាស់ធ្វើទាំងតាំងពីបាត់ដៃទៅទេតែម្ដងនិយាយគេហៅថាដូចយើងធ្វើវីដេអូបែបធ្វើនំអត់ម្សៅបាទអញ្ចឹងយើងអត់មានរបស់បង្ហាញគេទេប៉ុន្តែយើងព្យាយាមសិក្សាពីនេះសិក្សាពីនោះអញ្ចឹងទៅយកមកចែកជូនបងប្អូនអរគ្នាអញ្ចឹងណាហើយឃើញបងប្អូនថាបងប្អូនគាត់ថាខ្ញុំធ្វើអញ្ចឹងក៏ល្អដែរដោយសារយើងអត់មានលុយអញ្ចឹងទៅយើងប្រឹងធ្វើទៅហើយវាតែងតែមានហើយអ្នកស្អប់អ្នកចូលចិត្តអញ្ចឹងណាប៉ុន្តែសំខាន់នៅតែព្យាយាមធ្វើគាត់នៅតែឲ្យនៅតែលើកទឹកចិត្តដល់ខ្ញុំគាត់នៅតែជំរុញខ្ញុំឲ្យធ្វើនិយាយទៅខ្ញុំអរគុណពួកគាត់មែនទែនអរគុណបងប្អូនទាំងអស់គ្នាមែនទែនខ្ញុំបានស្គាល់អ្នកទាំងអស់គ្នាច្រើនបាទអញ្ចឹងចាប់តាំងពីខ្ញុំចូលក្នុងវិស័យ YouTube មកខ្ញុំស្គាល់បងប្អូនទាំងអស់គ្នាច្រើនមែនទែនហើយនេះគឺជាกระดาษដែលគេនេះឲ្យណាបាទអញ្ចឹងគេ YouTube គេឲ្យយើងណាបងប្អូនទាំងអស់គ្នានេះស្អីគេទេបាទ recognize YouTube team បាទអញ្ចឹងគេមានឲ្យកระดาษយើងមួយទៀតបងប្អូនទាំងអស់គ្នាជាលិខិតចេញពី CEO YouTube តែម្ដងបាទអញ្ចឹងក្នុងនេះខ្ញុំប្រហែលជាមិនបានអានឲ្យបងប្អូនទេវាជាភាសាអង់គ្លេសទេបងប្អូនទាំងអស់គ្នាបាទអញ្ចឹងអរគុណមែនទែនប៉ុន្តែអ្វីដែលខ្ញុំត្រូវអរគុណបំផុតហ្នឹងគឺអរគុណអ្នកទាំងអស់គ្នាមែនទែនដែលបានគាំទ្រមកលើរូបខ្ញុំដែលបានជួយចុច Subscribe ចុច comment ចុច like ចុច share អញ្ចឹងទៅបាទអញ្ចឹងឃើញបងប្អូនសកម្មច្រើនមែនទែននៅក្នុង channel របស់ខ្ញុំបាទអញ្ចឹងទោះបីឥឡូវនេះខ្ញុំឃើញថា channel ខ្ញុំធ្លាក់ចុះក៏ដោយប៉ុន្តែទំនាក់ទំនងខ្ញុំជាមួយនឹង fan របស់យើងជាមួយមិត្តរបស់យើងនៅលើសង្គម YouTube ហ្នឹងខ្ញុំឃើញថាពួកគាត់នៅតែតាក់ទងមកខ្ញុំគាត់នៅតែ comment គាត់នៅតែសួរសំណួរចម្លើយអីចឹងទៅបាទអញ្ចឹងខ្ញុំនៅតែធ្វើដំណើរទៅមុខទៀតដើម្បី1លានប៉ុន្តែនៅឆ្ងាយណាស់ប្រូអើយបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាមែនទែនអរគុណម្ដងហើយម្ដងទៀតបើសិនជាគ្មានអ្នកទាំងអស់គ្នាទេខ្ញុំប្រហែលជាគ្មានរបស់នេះទេបាទអញ្ចឹងអរគុណច្រើនមែនទែនបងប្អូនទាំងអស់គ្នាអូខេអញ្ចឹងប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តយ៉ាងយើងជួបគ្នានៅវីដេអូក្រោយពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្្នឹងសិនជម្រាបលា